ព្រលានយន្តហោះទាំង10នៅក្នុងពិភពលោកដែលមានមានញឹកខ្លាំងបំផុតនៅក្នុងរយៈកាលប៉ុន្មានថ្ងៃកន្លងទៅនេះប្រធានបទស្ដីអំពីព្រលានយន្តហោះគឺជារឿងនៅក្រៅមួយនៅក្នុងប្រទេសកម្ពុជានៅក្នុងវីដេអូនេះយើងនឹងជជែកគ្នាអំពីព្រលានយន្តហោះទាំង10នៅក្នុងពិភពលោកដែលមានមានញឹកបំផុតឬក៏មានន័យថាជាព្រលានយន្តហោះដែលមានអ្នកដំណើរឆ្លងកាត់ច្រើនបំផុតតាមប្រិមិត្តចំណងទីនៅក្នុងពិភពលោកយើងនេះព្រលានយន្តហោះរបស់ប្រទេសណាខ្លះដែលមានញឹកខ្លាំងជាងគេនោះសូមអញ្ជើញលោកអ្នកទស្សនាជាបន្តដូចតទៅកម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software PBZ Visor ទី10ព្រលានយន្តហោះអន្តរជាតិ Indira Gandhi នៅក្នុងទីក្រុង New Delhi ប្រទេសឥណ្ឌានេះគឺជាព្រលានយន្តហោះដែលមានញឹកជាងគេបំផុតមួយនៅក្នុងប្រទេសឥណ្ឌាហើយស្ថិតនៅក្រោមការគ្រប់គ្រងរបស់អាជ្ញាធរអាកាសចរនៃប្រទេសឥណ្ឌាព្រលានយន្តហោះនេះមានទំហំ 5,106 ហិកតាស្ថិតនៅចម្ងាយប្រមាណជា15គីឡូម៉ែត្រភាគឦសាននៃស្ថានីយ៍រថភ្លើងនៃទីក្រុងញូដេលីហើយស្ថិតនៅចម្ងាយ16គីឡូម៉ែត្រពីចំណុចកណ្ដាលនៃទីក្រុងញូដេលីគិតត្រឹមដំណាក់ឆ្នាំ2023ព្រលានយន្តហោះដ៏ធំមួយនេះទទួលអ្នកដំណើរនៅក្នុងចំនួន 72.2 លាននាក់បានយាងពីកំណើនវិញវាកើនឡើង 21.4% ធៀបជាមួយនឹងឆ្នាំ2022ទី9ព្រលានយន្តហោះអន្តរជាតិ Chicago O'Hare នៅក្នុងទឹកដីសហរដ្ឋអាមេរិកនេះគឺជាព្រលានយន្តហោះអន្តរជាតិដ៏ចម្បងមួយមានទីតាំងនៅក្នុងទីក្រុង Chicago រដ្ឋ Illinois សហរដ្ឋអាមេរិកព្រលានយន្តហោះនេះគឺជាកន្លែងធ្វើចរាចរណ៍របស់យន្តហោះនៃក្រុមហ៊ុនធំដូចជា United Airlines, American Airlines និង Spirit Airlines ជាដើមគិតត្រឹមដំណាក់ឆ្នាំ2023ព្រលានយន្តហោះមួយនេះមានអ្នកដំណើរចំនួន 73.9 លាននាក់គឺមានកំណើន 8.1% ធៀបជាមួយនឹងឆ្នាំ2022ទី8ព្រលានយន្តហោះអន្តរជាតិ Los Angelesវាគឺជាអាកាសយានដ្ឋានអន្តរជាតិដ៏មមាញឹកមួយនៅក្នុងទីក្រុង Los Angeles នៃរដ្ឋ California សហរដ្ឋអាមេរិកព្រលានយន្តហោះនេះត្រូវបានបើកតាំងពីឆ្នាំ1928គឺជាកម្មសិទ្ធិរបស់ក្រុមហ៊ុន Los Angeles World Airports ដំណាក់ឆ្នាំ2023ព្រលានយន្តហោះមួយនេះមានអ្នកដំណើរចំនួន 75.1 លាននាក់ពោលគឺមានកំណើន 13.8% ធៀបនឹងឆ្នាំ2022ទី7ព្រលានយន្តហោះអន្តរជាតិអ៊ីស្តង់ប៊ុលរបស់ប្រទេសតូគីវាគឺជាព្រលានយន្តហោះអន្តរជាតិដែលធំបំផុតនិងមានញឹកបំផុតរបស់ប្រទេសតូគីត្រឹមឆ្នាំ2023ព្រលានយន្តហោះអន្តរជាតិមួយនេះទទួលអ្នកដំណើរប្រមាណជា76លាននាក់ដែលនៅក្នុងនោះអ្នកដំណើរអន្តរជាតិមានចំនួនជាង58លាននាក់បើនិយាយអំពីកំណើនវិញគឺវាកើន 18.3% ធៀបជាមួយនឹងឆ្នាំ2022ទី6ព្រលានយន្តហោះអន្តរជាតិ Denver ស្ថិតនៅក្នុងរដ្ឋ Colorado សហរដ្ឋអាមេរិកវាគឺជាអាកាសយានដ្ឋានអន្តរជាតិដ៏មានមានញឹកបំផុតមួយដែលស្ថិតនៅភាគខាងលិចនៃទឹកដីសហរដ្ឋអាមេរិកអាកាសយានដ្ឋាននេះមានផ្ទៃក្រឡាសរុប130គីឡូម៉ែត្រការ៉េវាត្រូវបានប្រើប្រាស់ដោយក្រុមហ៊ុនធំៗ ដូចជា Frontier Airlines ហើយនិង Southwest Airlinesគិតត្រឹមដំណាក់ឆ្នាំ2023ព្រលានយន្តហោះដ៏ធំមួយនេះមានអ្នកដំណើរចំនួន 77.8 លាននាក់នៅក្នុងនោះវាមានកំណើន 12.3% បើធៀបជាមួយនឹងឆ្នាំ2022
ទី5ព្រលានយន្តហោះ Tokyo Haneda របស់ប្រទេសជប៉ុននេះគឺជាព្រលានយន្តហោះដ៏មានយុគបំផុតរបស់ជប៉ុនអ្នកខ្លះបានហៅវាថាព្រលានយន្តហោះ Tokyo Haneda ក្រុមហ៊ុនធំៗដែលធ្វើប្រតិបត្តិការនៅលើអាកាសយានដ្ឋាននេះមានដូចជាក្រុមហ៊ុនយន្តហោះ Edo ក្រុមហ៊ុន Skymark Airlines ក្រុមហ៊ុន Solar City Air និងក្រុមហ៊ុន Star Flyer សន្តានដីវិញព្រលានយន្តហោះនេះមានកម្ពស់ត្រឹមតែ6ម៉ែត្រតែប៉ុណ្ណោះពីលើកម្រិតនីវ៉ូទឹកសមុទ្រចំពោះចំនួនអ្នកធ្វើដំណើរវិញបើគិតត្រឹមដំណាក់ឆ្នាំ2023ព្រលានយន្តហោះនេះមានអ្នកដំណើរសរុបចំនួន 78.7 លានអ្នកគឺមានកំណើនដល់ទៅ 55.1% ធៀបជាមួយនឹងឆ្នាំ2022ទី4ព្រលានយន្តហោះអន្តរជាតិ London Heathrow របស់ចក្រភពអង់គ្លេសអាកាសយានដ្ឋានអន្តរជាតិរបស់ចក្រភពអង់គ្លេសនេះមានផ្ទៃក្រឡា 12.14 គីឡូម៉ែត្រការ៉េពីមុនគេបានហៅឈ្មោះវាថាព្រលានយន្តហោះ London តរតែនៅក្នុងឆ្នាំ1966ទើបបានគេប្ដូរឈ្មោះមកជាព្រលានយន្តហោះអន្តរជាតិ Heathrow Airport ថ្មីបើវាគឺជាព្រលានយន្តហោះដែលមានយុគបំផុតនៅក្នុងចក្រភពអង់គ្លេសក៏ប៉ុន្តែបើនិយាយអំពីទំហំផ្ទៃដីវិញវាជាប់ចំណាត់ថ្នាក់ទី6ទៅប៉ុណ្ណោះនៅក្នុងចំណោមព្រលានយន្តហោះធំៗនៅក្នុងទីក្រុង Londonគិតត្រឹមដំណាក់ឆ្នាំ2023ព្រលានយន្តហោះនេះមានអ្នកដំណើរចំនួន 79.2 លានអ្នកមានកំណើន 28.5% ធៀបនឹងឆ្នាំ2022ទី3ព្រលានយន្តហោះ Dallas Fort Worth នៅក្នុងរដ្ឋ Texas សហរដ្ឋអាមេរិកនេះគឺជាព្រលានយន្តហោះដែលមានយុគបំផុតនៅក្នុងរដ្ឋ Texas ហើយវាមានទីតាំងនៅក្នុងរដ្ឋ Texas ភាគខាងជើងព្រលានយន្តហោះនេះមានកម្ពស់ពីលើនីវ៉ូទឹកសមុទ្រដល់ទៅ185ម៉ែត្រភាគច្រើនក្រុមហ៊ុនដែលប្រតិបត្តិការនៅក្នុងព្រលានយន្តហោះនេះមានដូចជា American Airlines, Spirit Airlines, Envoy Air ហើយនិងក្រុមហ៊ុនមួយចំនួនផ្សេងទៀតយោងតាមតួលេខត្រឹមដំណាក់ឆ្នាំ2023ព្រលានយន្តហោះនេះមានអ្នកដំណើរចំនួន 81.8 លាននាក់គឺមានកំណើន 11.4% ធៀបនឹងឆ្នាំ2022ទី2ព្រលានយន្តហោះដូបៃរបស់ប្រទេសអារ៉ាប់រួមនេះគឺជាព្រលានយន្តហោះអន្តរជាតិដ៏មានយុគបំផុតរបស់ប្រទេសដូបៃហើយក៏ជាប់លេខ2ជាព្រលានយន្តហោះដែលមានភាពមានយុគបំផុតនៅក្នុងពិភពលោកផងដែរព្រលានយន្តហោះនេះមានកម្ពស់19ម៉ែត្រពីនីវ៉ូទឹកសមុទ្រត្រូវបានប្រតិបត្តិការដោយក្រុមហ៊ុនយន្តហោះធំៗដូចជា Emirates Fly Dubai, Emirates Sky Cargo ហើយនិងក្រុមហ៊ុន FedEx Express ជាដើមវាគឺជាកម្មសិទ្ធិរបស់ក្រុមហ៊ុន Dubai Airports Company ហើយត្រូវបានបើកតាំងពីឆ្នាំ1960ត្រឹមដំណាក់ឆ្នាំ2023ព្រលានយន្តហោះដ៏មានយុគនេះមានអ្នកដំណើរចំនួន 81.8 លាននាក់ហើយមានកំណើន 11.4% ធៀបនឹងឆ្នាំ2022ទី1ព្រលានយន្តហោះអន្តរជាតិ Huntsville Jackson Atlanta នៅក្នុងរដ្ឋ Georgia សហរដ្ឋអាមេរិកនេះគឺជាអាកាសយានដ្ឋានដែលមានយុគបំផុតទាំងនៅសហរដ្ឋអាមេរិកនិងទាំងនៅក្នុងពិភពលោកវាមានកម្ពស់ពីនីវ៉ូទឹកសមុទ្រប្រមាណជា313ម៉ែត្រក្រុមហ៊ុនយន្តហោះធំៗដែលធ្វើប្រតិបត្តិការនៅក្នុងអាកាសយានដ្ឋាននេះមានដូចជាក្រុមហ៊ុន Delta Airlines ក្រុមហ៊ុន Southwest Airlines និងក្រុមហ៊ុន IndiGo Air ជាដើមជុំតាមត្រណីស្ដីអំពីចំនួនអ្នកធ្វើដំណើរនៅក្នុងព្រលានយន្តហោះនេះដំណាក់ឆ្នាំ2023មានចំនួនដល់ទៅ 104.7 លាននាក់បានយ៉ាងពីកំណើនធៀបនឹងឆ្នាំ2022គឺមាន 11.7% ជាក្បាលនឹង software ដែលហួសសម័យរបស់អ្នកដល់ពេលណាទៀត Easy Accounting Software
កម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធ Digital បែបថ្មីឯកទេសសម្រាប់ហាងលក់រាយគ្រប់ប្រភេទនិងស័ក្តិសមបំផុតសម្រាប់ Depot បោះដុំទំនាក់ទំនងមក Biz Advisor នៅពេលនេះដើម្បីទទួលបានព័ត៌មានលម្អិត